ព្រែករាំងរងការរំខាននិងបារម្ភពីសុខភាពដោយសារផ្សែងហុយចេញពីរោងចក្រ Sinopraw Imperial ប្រមត្តរដ្ឋាភិបាលជនផ្សែងហុយចេញពីរោងចក្រកាត់ដេរសម្លៀកបំពាក់Sinopraw Imperial ដោយសារកាកសំណល់កំទេចក្រណាត់ដុតបង្កាត់ភ្លើងនៅក្នុងឡចំហាយបានបង្កក្តីរំខានសារជាថ្មីដល់ការរស់នៅរបស់ពលរដ្ឋហើយក៏មានក្តីបារម្ភពីការប៉ះពាល់ដល់សុខភាពពលរដ្ឋនៅភូមិព្រែករាំងសង្កាត់កំពង់សំណាងក្រុងតាខ្មៅបើទោះបីជាមានការទប់ស្កាត់ពីសំណាក់មន្ត្រីជំនាញយ៉ាងណាក្តីតាមរយៈរូបភាពនិងប្រភពព័ត៌មានពីពលរដ្ឋផ្ដាល់មកកាន់អង្គភាពសារព័ត៌មាន SBM News ទទួលបាននៅព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2020ពីបុននេះបានឲ្យដឹងថាផ្សែងខ្មៅចេញពីក្នុងឡដុតកំទេចក្រណាត់បានហុយនិងបង្កជាក្លិនឈ្ងៀមយ៉ាងខ្លាំងដល់ពលរដ្ឋកំឡុងពេលទីតាំងរោងចក្រចាប់ផ្ដើមដុតម្ដងបញ្ហានេះមិនមែនទើបតែកើតឡើងនោះទេដោយកន្លងមករោងចក្រខាងលើនេះត្រូវបានអាជ្ញាធរប្រមានព្រមទាំងផាកពិន័យពីដងរួចមកហើយតែត្រូវពលរដ្ឋសង្កេតឃើញថាម្ចាស់រោងចក្រហាក់មិនញញើតនឹងចំណាត់ការរបស់ក្រមមន្ត្រីឡើយជុំវិញបញ្ហានេះប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានខាងលើបានសំណុំពរដល់មន្ត្រីពាក់ព័ន្ធជាពិសេសលោកគួចម្រើនអភិបាលខេត្តកណ្ដាលមេតាមានវិធានការទៅលើករណីនេះផងព្រោះបើបណ្ដោយបែបនេះទៀតផ្សែងចេញពីរោងចក្រអាចបង្កគ្រោះថ្នាក់ដល់សុខុមាលភាពប្រជាពលរដ្ឋកាន់តែធ្ងន់ធ្ងរលោកឆៃជាប្រធានរដ្ឋបាលរោងចក្រ Sinopraw Imperial ទទួលស្គាល់ថាព្រឹកនេះមានផ្សែងហុយពិតប្រាកដមែនគឺដោយសារតែខ្វះអស់ដុតទើបក្រុមការងារយកកំទេចក្រណាត់ដុតជំនួសបដោះអាសន្នក្នុងកិច្ចសម្ភាសជាមួយអង្គភាពសាព័ត៌មាន SBM News លោកប្រធានរដ្ឋបាលរោងចក្របានបញ្ជាក់ថានឹងមិនបង្កការរំខានទៀតឡើយលោកអានតូរ៉ាប្រធានការិយាល័យគាំពារបរិស្ថាននៃមន្ទីរបរិស្ថានខេត្តកណ្ដាលប្រាប់ SBM News ថាលោកបានទទួលករណីនេះហើយនឹងបានតាក់ទងទៅរោងចក្រឲ្យបញ្ឈប់សកម្មភាពជាបន្ទាន់ខណៈកន្លងមកក្រុមមន្ត្រីជំនាញបានចាត់វិធានការពិន័យជាសាច់ប្រាក់ពីរដងរួចមកហើយដែរប៉ុន្តែក្នុងករណីទីតាំងនោះមិនរៀងចាល់លោកប្រធានការិយាល័យសង្កត់ធ្ងន់ថាបើបង្កបញ្ហាធ្ងន់ធ្ងររោងចក្រនេះនឹងត្រូវចាត់វិធានការតាមផ្លូវច្បាប់